ទរដ្ឋសិកជនយកបន្តទៅមើលពីក្រុងកម្ពតនៅក្នុងខេត្តកម្ពតរបស់កម្ពុជាវិញម្ដងឃើញថាបច្ចុប្បន្ននេះគឺមន្ត្រីជំនាញពាក់ព័ន្ធកំពុងតែធ្វើការរៀបចំនៅគោលនយោបាយទៅលើវិស័យទេសចររួមទាំងការរៀបចំនៅឯកសារពាក់ព័ន្ធបន្ថែមទៀតដើម្បីក្នុងការដាក់នៅក្រុងកម្ពតនៃខេត្តកម្ពតនេះគឺជាក្រុងមួយដែលស្ថិតនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកខណៈដែលក្រុងនេះគឺមាននៅតំបន់ទេសចររួមជាមួយនឹងមាននៅអាគារបេតិកភណ្ឌជាច្រើនដែលសំណង់អាគារបុរាណជាច្រើននៅក្នុងខេត្តមួយនេះភាគច្រើនសល់តាំងពីសម័យអាណានិគមបារាំងនោះសូមទស្សនានៅព័ត៌មាននេះពឹស្ដាដែលមើលឃើញពីសក្តានុពលរបស់ខេត្តកំពតពិសេសពាក់ព័ន្ធទៅនឹងសំណង់ស្ថាបត្យកម្មបន្សល់ទុកពីជំនាន់សម័យអាណានិគមបារាំងក្រសួងទេសចរបានសហការជាមួយនឹងក្រសួងវប្បធម៌អាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធនានាបាននឹងកំពុងខិតខំប្រឹងប្រែងចងក្រងរៀបចំបញ្ជីបេតិកភណ្ឌដើម្បីស្នើទៅអង្គការ UNESCO ចុះបញ្ជីជាក្រុងបេតិកភណ្ឌពិភពលោកអាយដាមកើតពុទ្ធវរីនាយកវិទ្យាស្ថានជាតិទេសចរនៅក្នុងពិធីបើកកិច្ចប្រជុំពិភាក្សាត្រៀមរៀបចំគោលនយោបាយទេសចរនិងកសាងឯកសារបឋមនៃក្រុងកម្ពូតដែលត្រៀមចុះបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងខេត្តកម្ពូតកាលពីម្សិលមិញបានឲ្យដឹងថាការចងក្រងឯកសារដើម្បីដាក់បញ្ចូលក្រុងកម្ពូតនៅក្នុងបញ្ជីទីក្រុងបេតិកភណ្ឌពិភពលោកជាផែនការសកម្មភាពនៅក្នុងការអភិរក្សតំបន់បេតិកភណ្ឌទាំងអស់នេះឲ្យក្លាយជាផលិតផលទេសចរមួយថ្មីរបស់ប្រទេសជាតិដែលមានវ័យចំណាស់នៅក្នុងតំបន់អាស៊ីពិសេសដើម្បីបង្កើតការងារនិងបង្កើនប្រាក់ចំណូលជូនពលរដ្ឋក៏ដូចជាជំរុញកំណើនសេដ្ឋកិច្ចជាតិអាយដាមបានបញ្ជាក់ថានេះគឺជាលើកទី1សម្រាប់ប្រទេសកម្ពុជានៅក្នុងការចងក្រងឯកសារស្នើសុំចុះបញ្ជីជាក្រុងបេតិកភណ្ឌពិភពលោកខ្ញុំគិតថាសំឡងបេតិកភណ្ឌទាំងអស់នេះគឺនេះជាលើកទី1ហើយសម្រាប់ស្រុកយើងដែលយើងមានគំនិតបាទក្នុងការចងក្រងក្នុងការរៀបចំជាបញ្ជីបេតិកភណ្ឌដើម្បីស្នើសុំទៅអង្គការ UNESCO ដើម្បីចុះបញ្ជីជាបេតិកភណ្ឌពិភពលោកបាទព្រោះប្រទេសជុំវិញរបស់យើងគេបានរៀបចំរួចទៅហើយដូចជាវៀតណាមឡាវឬមួយថៃជាដើមបាទហើយសម្រាប់ប្រទេសយើងគឺនេះគឺជាលើកទី1ហើយដែលថាយើងគិតថាជាផលិតផលទេសចរមួយថ្មីបាទដើម្បីក្នុងការតេទៀងភ្ញៀវទេសចរអាយដាមស្នើដល់អាជ្ញាធរមន្ទីរអង្គភាពពាក់ព័ន្ធនិងប្រជាពលរដ្ឋត្រូវសហការរួមគ្នាថែរក្សាអភិរក្សសំណង់បេតិកភណ្ឌទាំងអស់នោះឲ្យបានគង់វង្សពិសេសចូលរួមសម្អាតអនាម័យបរិស្ថានលើកកម្ពស់សោភ័ណភាពទីក្រុងបង្កើនភាពទាក់ទាញភ្ញៀវទេសចរឲ្យបានច្រើនអ្នកម្នាងបណ្ឌិតស៊ីសវັດម៉ែនច័ន្ទទេវីនាយិកាមជ្ឈមណ្ឌលបេតិកភណ្ឌនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានបញ្ជាក់ថាខេត្តដែលបានរៀបចំគម្រោងសិក្សាដើម្បីដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌមានខេត្តបាត់ដំបងកំពតនិងក្រចេះកន្លងមករដ្ឋាភិបាលបានរៀបចំដែលមានក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំគម្រោងនៅក្នុងការសិក្សាឡើយទេព្រោះសិក្សាពីទីក្រុង3ដែលចង់បញ្ចូលជាសម្បត្តិបេតិកភណ្ឌអញ្ចឹងនៅក្នុងខេត្ត3ហ្នឹងគឺមានខេត្តបាត់ដំបងដែលជាខេត្តគោលមួយសំខាន់បន្ទាប់មកខេត្តកំពតខេត្តកោះចេះហើយនៅក្នុងខេត្តកោះចេះហ្នឹងយើងមានទីក្រុងកោះចេះហើយនឹងឆ្លងដែលយើងបញ្ចូលគ្នាជា2ព្រោះដោយសារមានលក្ខណៈពិសេសផ្សេងផ្សេងគ្នាតាមចក្ខុវិស័យព្យាកររបស់អាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនៅឆ្នាំ2020កម្ពុជានឹងទទួលបានការចូលមកទស្សនារបស់ភ្ញៀវទេសចរអន្តរជាតិចំនួនប្រមាណ7លាននាក់ជាមួយនឹងចំនួនជាង5000លានដុល្លារសហរដ្ឋអាមេរិកនិងបង្កើតការងារដោយផ្ទាល់ប្រមាណ1លាននាក់និងដោយប្រយោលរាប់លាននាក់ថែមទៀត។